សុំអោបមួយមក បងហើយមែនតែមួយថ្ងៃណាមួយយើងត្រូវនៅក្នុងរឿងភាគហើយយើងក៏ជាទស្ស័យឯង មុននឹងខ្ញុំរត់ចង់ធ្លាក់សួត អឺអញសយធំហើយនេះលោកចង់ធ្វើ អេលីប្រពន្ធសំឡាញ់បងមកវិញហើយសុំអោបមួយមក បងហើយមែនញ៉ាំផ្លែឈើអត់ចាំងចិត្តហើយហើយមិនអែនចង់បានទេត្រូវហើយមិនសិនមិនអែនស្រ័យនេះបានទេតែមួយថ្ងៃណាមួយយើងត្រូវនៅក្នុងរឿងភាគហើយក៏ទៅរកទស្ស័យវិញចុះយើងហ៎ប្រហែលមិនអាចទេក្នុងជីវិតពិតយើងក៏ជាទស្ស័យឯង ណែតុនសាយដែលនាងចង់បាន នេះលោកឲ្យខ្ញុំមែន អឺក្រែងនាងថាចូលចិត្តហើយយើងឃើញគេយកវីយករបស់ចោលនៅតាមផ្លូវយើងក៏យកឲ្យនាងទៅ ទៅរៀនកុហកមែននងបើប្រាប់ក្មេងក្មេងក៏វាមិនជឿដែរណាគេចិត្តល្អម៉េះយកមកចោលថែមទាំងមានទ្រង់ស្អាតទៀត គឺយើងមិនដឹង បើទិញក៏ប្រាប់ថាទិញទៅចាំបាច់កុហកថារើសបានមុននឹងខ្ញុំរត់ចង់ធ្លាក់សួតអន់ចិត្តហ្មងគេថារើសបាន បើឯងមិននិយាយក៏គ្មានអ្នកណាថាឯងកោដែរនាងពីថ្ងៃហ្នឹងទៅទៅគេនៅបន្ទប់ទី2ទៅ ហាចាបានអញ្ចឹងខ្ញុំទៅងូតទឹករៀបចំអីវ៉ាន់សិនហើយអូយកូនតសៃនេះដូចជាផ្កាយសំណាងយើងអញ្ចឹងគួរដាក់ឈ្មោះវាមិនទៅណគួរហៅវាថាផ្កាយសទេទេទេគួរហៅវាថាកូនតសៃតូចវិញមិនព្រោះតោះយើងទៅបន្ទប់ថ្មីហាក្រែងនោះជាបន្ទប់គេតើឲ្យយើងទៅដេកមួយគេមែន យប់ហើយនាងអង្ការចូលគេង នេះលោកប្រងឲ្យខ្ញុំគេមួយលោកមែន អឺមានអីមែន អឺអញសយធំហើយនេះលោកចង់ធ្វើឲ្យដាក់ខ្ញុំចោះ បើនាងនៅមុខទ្វារអញ្ចឹងយើងចេញមិនរួចមានតែលើកនាងចេញហ្នឹងហើយ